10យ៉ាងហ10យ៉ាងខ្ញុំរាប់មន្ត្រីណាចំដើមនេះក៏រាប់ឲ្យឃើញដល់10ទេណានៅក្នុងភូមិយើងមនុស្សហើយមនុស្សឆ្កែហើយនឹងពស់ហើយនឹងដំរីសេះនឹងនៅក្នុងស្រុកឯ5ហើយណាបានខ្លាធំខ្លាដំបងខ្លារខិនខ្លាឃ្មុំហើយនឹងសត្វសៃហៈ5 2ដង10ហើយប៉ិនពួកពួកមានពួកហោខាងដើមឯក្នុងស្រុកនៅមិនចិត្តចិត្តនឹងរាប់ឃើញ10ប៉ិនសុំបញ្ជាក់នេះពួកកន្លែងខ្លះគេថាឆ្កែព្រៃដែរច្បាប់ណាថាមានឆ្កែស្រុកមួយឆ្កែព្រៃមួយឲ្យខុសក៏ដោយទៅមានឆ្កែព្រៃនេះមានឆ្កែស្រុកនេះរាប់ខ្លាខ្លា5បាទច្បាប់ខ្លះគេថាឆ្កែស្រុកមួយឆ្កែព្រៃមួយខ្លាគេរាប់តែ4ទេប៉ុន្តែខ្លារាប់តែ3ទេប៉ុន្តែខ្លាគេថាខ្លារាប់4ឆ្កែរាប់តែ1ទេគឺឆ្កែស្រុកឯឆ្កែព្រៃមិនអីទេក្នុងសាមុនលើកឡើងថាបើឆ្កែស្រុកនិងឆ្កែព្រៃវាសហាយគ្នាបានកូនមកអាកូននោះមិនគួរឆានទេនៅតែមិនគួរតដែលកូនថាឆ្កែស្រុកក្តីកូនថាឆ្កែព្រៃក្តីឲ្យតែមេបាវាប្រសាយគ្នាអាហ្នឹងកូននោះមិនគួរមិនហើយពាក្យហ្នឹងគាត់សម័យក្តីថាបើច្បាប់ណាថាឆ្កែព្រៃក៏ខុសដែរនឹងច្បាប់ហ្នឹងច្បាប់ថាខុសក៏ដោយឥឡូវតទៅទៀតនេះអត់បាននិយាយហេតុអីនេះមិនអត់ដល់យ៉ាងមកនិយាយហេតុអីនេះនេះតទៅទៀតអាត្មាសូមសួរលោកគ្រូខាងក្រោមនេះ1ហេតុដូចម្ដេចបានជាប្រសាមពុទ្ធទ្រង់អនុញ្ញាតឲ្យសន្មត់ទីសីមា1ទីនឹងហ្នឹងឲ្យសន្មត់ទីសីមាណាបានជាព្រះអង្គសន្មត់មកកាលពីដើមនៅរឿងនឹងវែងតិចបើកណាននិយាយដល់ខ្ញុំព្រួយខ្ញុំព្រួយឲ្យមានទីសីមាប្រជុំគ្នានេះមករឿងពីដើមអ្នកបួសក្នុងសាសនាមិនទាន់បានប្រជុំគ្នាក្នុងថ្ងៃបោសុតអីទេពួកអាចែលណាពួកអាជីវៈប្រពៃជក់គេប្រជុំគ្នាថ្ងៃ8កើតក៏មាន8រួចក៏មានថ្ងៃ14កើត14រួច15កើត15រួចស្ដេចពុំពិសាឃើញពួកប្រពៃជក់ខាងក្រៅសាសនាគេប្រជុំដូច្នោះបើប្រជុំហើយពួកបបាសក់អពួកមនុស្សម្នានឹងគេចាប់ចូលគេច្រើនមកហើយបានពុំពិសាមានតែដីត្រីរិះអំពីការដែលប្រសក់ជប់ជុំគ្នានៅពួកគេនោះបាននាំពាក្យនេះមកទូលព្រះអង្គសូមឲ្យព្រះអង្គអនុញ្ញាតឲ្យភិក្ខុជប់ជុំគ្នាយករឿងរ៉ាវមកទូលដល់ព្រះសម្ពុទ្ធព្រះអង្គក៏ទ្រង់អនុញ្ញាតឲ្យជប់ជុំគ្នាដល់ជប់ជុំគ្នាគាត់ជប់ជុំមែនពីកោបដាំត្រង់ណាឲ្យជុំជុំមែនមានឲ្យនិយាយធរណាជុំជុំមែនប្រសពមកមែនដែរដល់មកមែនលោកអនុញ្ញាតឲ្យគេតែដៀលលោកម្ចាស់មកជប់ជុំខ្ញុំមើលតែសត្វជ្រូកងគ្មានឬសូវឲ្យមកម៉ាត់គេតែដៀលដូច្នោះបានដឹងដល់ព្រះអង្គទ្រង់អនុញ្ញាតឲ្យជប់ជុំគ្នាសម្ដែងឲ្យជប់ជុំគ្នានិយាយធរដល់ក៏ព្រះអង្គទ្រង់អនុញ្ញាតដូច្នេះក៏ព្រះអង្គត្រឡប់ទៅវិញទ្រង់ត្រិះរិះថាបើដូច្នេះតថាគតអនុញ្ញាតឲ្យជប់ជុំគ្នាសម្ដែងបានមកបានព្រះអង្គប្រជុំថាមនុស្សគ្រប់ទាំងឡាយប្រជុំគ្នាសម្ដែងបានមកអត់មានថាថ្ងៃណាក៏សម្ដែងបានមកប៉ុណ្ណឹងមិនឲ្យបានមកបានមករាល់ថ្ងៃថ្ងៃណាថ្ងៃបានមកដែរព្រោះពីគាត់បានត្រង់ថាមិនឃើញអញ្ចឹងសម្ដែងបានមកពីគាត់ទៅទីទូលព្រះសម្ដែងថ្ងៃហ្នឹងក៏បានមកស្អែកក៏បានមកពីគាត់ទូលដល់ព្រះអង្គអនុញ្ញាតឲ្យធ្វើក្នុងថ្ងៃបោសុតអត់មានថាថ្ងៃណាដែរបើថ្ងៃបោសុតក្នុងវត្តមកថ្ងៃបោសុតថ្ងៃ18កើត8រួច14កើត14រួច15កើត15រួចថ្ងៃបោសុតទៀតព្រោះថ្ងៃបោសុតមែនទូដល់ព្រះបានព្រះអង្គអនុញ្ញាតឲ្យធ្វើមកប៉ាក់ម្ដងគឺមកប៉ាក់កន្លះខែម្ដងដល់កន្លះខែម្ដងហ្នឹងពួកឆាបកីជើងខិលពួកឯងធ្វើតែពួកឯងលោកណាជួយណាធ្វើទៅធ្វើមកប៉ាក់ម្ដងមានថាជុំគ្នាណាអត់ទៀតថាជុំគ្នាអត់ទេបើថាធ្វើបោសុតមកប៉ាក់ម្ដងតាមឡងឆាបកីធ្វើពួករបស់គេទៅពួកឯនោះធ្វើឯនោះទៅផ្សេងៗគ្នាបានរឿងរ៉ាវនោះទូលដល់ព្រះទៀតព្រះអង្គអនុញ្ញាតឲ្យជួបជុំគ្នាមួយកន្លែងនឹងដល់ពាក្យមួយកន្លែងសីមាណាជួបជុំគ្នាមួយកន្លែងជួបជុំគ្នាមួយកន្លែងបានជួបជុំគ្នាមួយកន្លែង
ជប់ជុំគ្នាមួយកន្លែងមួយកន្លែងបានជប់ជុំគ្នាភិក្ខុទាំងអស់សង្ស័យនេះភិក្ខុព្រះអង្គឲ្យអនុញ្ញាតឲ្យជប់ជុំគ្នាតាំងភិក្ខុជប់ជុំគ្នាមកសកលលោកហ្នឹងឯងភិក្ខុទាំងអស់ឬក៏ភិក្ខុមកវត្តទេហ្នឹងព្រះអនុញ្ញាតឲ្យជុំគ្នាមួយកន្លែងជើងពីហ្នឹងគឺអស្ចារ្យហ្នឹងមិនមែនហ៊ានខ្លួនឯងតែសង្ស័យសួរព្រះជប់ជុំមួយម៉ាត់ទៅជប់ជុំនៅម្លេះព្រះអង្គព្រះអនុញ្ញាតថាជប់ជុំមកវត្តមកវត្តយើងហ្នឹងណាជប់ជុំនេះទៅធ្វើប៉ាណាមកក្នុងកន្លែងមួយកន្លែងប៉ុណ្ណាបានចេញរឿងសីមាថាត្រូវចងសីមាទៅអត់មានថាប៉ុណ្ណាទេតែចូលចងសីមាទៅឆាប់គេលេងចង3យោជ4យោជ5យោជ6យោជក៏មានដែរយក6យោជនិយាយអីលោកហើយមកយោជ16គីឡូ6យោជដល់ធ្វើធំពេកជប់ជុំមកកន្លែងពីខុសខ្លះមកដល់កំពុងធ្វើមកដល់ធ្វើរួចទៅហើយមកដល់ចង់ភ្លឺក៏មានបានគេតែដៀលថាពីខុសធ្វើសីមាធំពេកបានព្រះអង្គទ្រង់បញ្ញត្តិថាយ៉ាងធំបំផុត3យោជពាក3យោជវា16គីឡូមកយោជ16គីឡូមក3យោជវា48បានស្ដីថានៅចំកណ្ដាល22មកខាងហ្នឹងល្មមពីនៅមកពីខុសមកជប់ជុំព្រះសារិបុត្រធ្វើមុនគេធ្វើមុនគេនៅនគររាជគ្រឹះមាន18វត្តនៅកន្លែងនោះនឹងសីមាប្រជុំហ្នឹងណាពាក្យសីមានេះជាគ្រឹះមួយសម្រាប់ប្រជុំវិកុសង្ឃធ្វើបោសតព្រះអង្គអនុញ្ញាតឲ្យចងសីមាហើយសីមានេះពាក្យបាលីខ្មែរយើងនៅព្រំប្រទល់ថៃកម្ពុជាសីមាព្រំទងសីមានៅព្រំដែនផ្ទះរបស់យើងភូមិរបស់យើងព្រំប្រទល់ជាប់គ្នានឹងគ្នាហើយសីមាប្រគល់របងជុំវិញអញ្ចឹងបានខ្មែរយើងខ្លាយសីមាមានធ្វើសីមាចំកដាលចំកដាលវិហារថាសីមាដែរហើយសីមាកិលអានឹងនិយាយនោះក៏មិនមែនច្បាស់ទេអានឹងកណ្ដាលលូតឯនោះតិចព្រោះរឿងសីមាវាធ្លាយប្រយោគហ្នឹងតែធ្លាយប្រយោគសីមាសីមាមានតែនិមិត្តដោយជុំវិញទេគ្មានអាណាមួយធ្វើសីមាចំកដាលព្រះវិហារទេហើយម្យ៉ាងទៀតនិមិត្តជុំវិញនោះនិមិត្តមាន8យ៉ាងធ្វើដោយភ្នំក្តីធ្វើដោយថ្មក្តីដោយដើមឈើក្តីដោយព្រៃក្តីដោយផ្លូវក្តីហើយដោយដំបូលក្តីដោយទឹកក្តីដោយស្ទឹងក្តីបើធ្វើអំពីថ្មថ្មយកមកតម្កល់ទុកជុំវិញទៅហើយសោចងទៅឯសោចងហ្នឹងមិនយកថ្មហ្នឹងមិនទៅជីកដៅណាត្រង់ជីកដៅខួសខុសទៀតມັນឲ្យខុសខូចទៅបានអត់ច្បាស់ទៀតជីកដៅសិតទាំងជីកដៅបតោងដាក់តម្រង់តាម3លៀបសការៈអានោះជានយោបាយរបស់ខ្មែរដៅចងសីមាមនុស្សម្ដងជុំវិញ8ទិសក្តារមួយទៀត9ទិសលោកអាចារ្យដាក់ខំដាក់ដូចយើងឯងបានបន់យ៉ាងណាអានោះនយោបាយរោគថាវិការដើម្បីកសាងអ្វីទៅទៀតនោះឯច្បាប់ព្រះអត់មានទេអានឹងអានេះសរុបត្រីមកខ្ញុំណាលើកឡើងតែបន្តិចទៅណាដើម្បីឲ្យជ្រាបថារឿងសីមាគឺទីសម្រាប់ប្រជុំធ្វើបោសន្ធអានេះតទៀតបាទនៅសីមាទី2សួរទៀតថាសីមាមានប្រមាណយ៉ាងសីមាមាន2យ៉ាងសីមាពតៈសីមាសីមាដែលសង់សោតចងមួយអពតៈសីមាសីមាដែលសង់មិនបានសោតចងមួយនឹងបញ្ហាទី2ហើយបញ្ហាទី3សួរសមានសង្វាសសីមានិងអពុពវាសសីមានិងខណ្ឌសីមាមានសេចក្តីផ្លែកគ្នាដូចម្ដេចនេះបញ្ហាទី3សមានសង្វាសសីមាអពុពវាសសីមាខណ្ឌសីមាសេចក្តី3សង្កាត់បងដី3សង្កាត់នេះជាមណាវ័យសរុបបញ្ចូលគ្នាសមានសង្វាសសីមាកសីមាមានឧបសតមានសង្កាត់ជាមួយគ្នាខណ្ឌសីមាកសីមាមានឧបសតមានសង្កាត់ជាមួយគ្នាផ្សេងគ្នាត្រង់ដីធំនឹងតូចពាក្យថាខណ្ឌសីមាខាងចុងទី3នេះសីមាណាដែលពិឃោក21រូបអង្គុយចុះពាក្យថាអង្គុយនោះបរិមណ្ឌលាការិមអ្នកនិស័យទីតុងអ្នកសកលទេពិឃោក21រូបមិនអាចអង្គុយបានមិនហៅថាខណ្ឌសីមាទេសីមាដែល21រូបអង្គុយបានហៅថាសីមាខណ្ឌសីមាទាំងយ៉ាងតូចប្រហែលយ៉ាងធំចំណុះ1000អង្គនឹងហៅថាខណ្ឌសីមាស
ីមាសង់សូចង់ដែរតែដោយចំហុំ21ទទួល1000អង្គណាអង្គុយជុំវិញនេះដែរអង្គុយជុំវិញអារឿងតូចនេះចាំតូចប៉ុន21នោះយើងអង្គុយមូលបរិមណ្ឌលាការិនអ្នកនិស័យទីតង់អ្នកសកលតេមិនអង្គុយណែនពឹសដូចយើងអង្គុយជិតគ្នាទេអង្គុយវងមូលវងមូលអង្គុយធ្វើសង្កម្មឬថាមិនអង្គុយធ្វើសង្កម្មទេអង្គុយដើម្បីដឹងថាដីនឹងវាកាត់ទៅទាំងប៉ុណានឹងដីយ៉ាងតូចបំផុតគឺទំហំពិខោ21រូបអង្គុយជុំវិញហើយយ៉ាងធំបំផុតទៅ1000អង្គនឹងហៅថាខណ្ឌសីមាសីមាតូចបើសមានសង្វាសសីមាសំឡាយសីមាធំរាប់តាំងពីពិខោ1001អង្គឡើងរហូតដល់3យោជនឹងនិយាយទីសមានសង្វាសសីមាអានឹងឈ្មោះថាមហាសីមាក៏បានហើយឯពាក្យថាអបុគ្គវាសសីមាមិនមែនជាសីមាសង្ឃកម្មទេជាសីមាសម្រាប់នៅប្រជាត្រៃជីវមមិនឲ្យមានទោសអានឹងខ្ញុំបានលើករឿងមួយបច្ចាំកាលពីដើមព្រះសារិបុត្រលោកចောင်းសីមាក្នុងនគររាជគ្រឹះ818វត្តនោះហើយមានវត្តមួយសង្កាប់មកជុំជុំគ្នាតែសីមាពេញនៅទាំងអស់នោះលោក18វត្តគឺសីមាជាមួយគ្នាទេហើយព្រះអង្គអនុញ្ញាតឲ្យចောင်းសីមានឹងសមានសង្វាសសីមាជាមហាសីមានឹងលោកមកធ្វើបោសុតជាមួយគ្នាព្រះកាសបព្រះមហាកាសបលោកមកឆ្លងស្ទឹងដោយស្ទឹងបាត់បងមកទៅទឹកសកកទៅដោយសារកន្ទួលទឹកបាក់ខ្លាំងពីកោតតេសួរហេតុអ្វីដូច្នោះហើយបីបានទៅទឹកខ្ញុំណាមកទឹកបកួយលោកម្ចាស់ហើយព្រះអង្គមានរិទ្ធទេប៉ាន់លោកមិនមែនហោះនេះលោកមុនតាមកម្លាំងសាមញ្ញទឹកបកួយទៅទឹកទៅបានរឿងនោះមិនស្ងប់ស្ងាត់ទូលដល់ប្រសាមពុនបានប្រសាមពុនទ្រង់អនុញ្ញាតឲ្យចောင်းសីមាដែលយើងចောင်းស្រេចសមានសង្វាសសីមានោះធំប៉ុណាឲ្យចောင်းអពុវាសសីមាពីលើនឹងតទៅទៀតគ្មានមានព្រំដែនឯណាមាននិមិត្តតំណាតំណាអត់មាននេះអពុវាសសីមាគឺសមានសង្វាសសីមាប៉ុណ្ណាមានថ្មមានកំណត់និមិត្តហើយប៉ុណ្ណាអពុវាសសីមាក៏ប៉ុណ្ណោះដែរឋិននៅពីលើឋិននៅពីលើគេប៉ុណ្ណោះទេសីមានេះចងក៏ដោយមិនចងក៏ដោយចងក៏បានបើមិនចងក៏បានបើចងមានសិទ្ធិគ្រាន់ដើរយើងមកចោលសង្កដីដូចយ៉ាងឯបោសតលោកមកពីវត្តដតីមកជាសីមាជាមួយគ្នានៅធ្វើបោសតទៅថ្ងៃរះឡើងក៏មិនឈ្មោះថានៅប្រជាក្រៃសីមាដែរមិនឈ្មោះថានៅប្រជាក្រៃទេបើទេដោយសារមានសីមាអពុវាសសីមានេះអានេះជាគ្រឹះខ្លាំងធំបំផុតខាងនៅប្រជាក្រៃជីវកុំឲ្យត្រាបាត់រួចចាក់សកាបតដូចថាសកាបតទី2តនិតិតចៃវាសនិងវិកណោបតស្មង្កតិនេអេកាហប្រមាំងអានេះសកាបតខាងដើមអសកាបតទី2នៃចៃវាវៈបាទទៅខាងក្រៃជីវកហើយពេលរៀបភ្លឺក៏នៅប្រជាក្រៃជីវៈនោះមិនបានទេត្រូវនេះសរិយៈបាជរិយៈអែមានសីមានេះប្រជាក្រៃជីវៈមិនត្រូវទោះទេនឹងសូមសណ្ដាច់ក្រៃមកសមានសង្វាសសីមាជាសីមាទំហំធំពី1001ឡើងអែខណ្ឌសីមាជាសីមាតូចពី1000ចុះមកនៅទៅ21អែអពុវាសសីមាជាសីមាសម្រាប់នៅប្រជាក្រៃជីវៈកុំឲ្យមានទោសនឹងសម្ដាច់ក្តីបញ្ហាទី3នេះដែលព្រះអង្គលោកគង់ជារង្វង់មូលត្រឹម21អង្គហ្នឹងគង់ជាប់គ្នាឬក៏គង់ដោយរបៀបជាជាប់ហត្ថបាសណាតែនឹងដូចអត់ឃើញប្រព័ន្ធគោគណថាក្នុងដីការថាអង្គុយដោយស្រួលសុខៈណាអង្គុយដោយស្រួលអង្គុយដោយស្រួលពុកយើងរបៀបហត្ថបាសប៉ុន្តែមិនថាហត្ថបាសទេប៉ុន្តែអង្គុយដោយស្រួលមិនចងៀតពេកមិនណែនពេកបើរបៀបនេះយើងបានទៅដីបយោហត្ថបាសថាជាប្រធានក៏ជាការល្អបើមិនយកហត្ថបាសទេធ្វើម៉េចមកតណែនព្រឹសនោះពាក្យថាអង្គុយដោយស្រួលបានបីកាត់ពាក្យថាកុំឲ្យណែនព្រឹសណាណាព្រោះនឹងនិយាយសីមាតូចសូមតែសូមបានថាតន្ត្រីថាតសាកម្មរបស់របៀបនេះណាព្រោះក្នុងអនុដីតានិយាយពីហត្ថបាសចែកជា2ហត្ថបាសនៃសង្កម្ម1ហត្ថបាសនៃការប្រកេត1
អត្តបាប្រកេនអត្តបាសង្កម្មអិធៈដីកាយអកតោទិយធៈអត្តបាសោអញ្ញមញ្ញវសេណៈវេតពោអត្តបានៃសង្កម្មមានមួយហាត់មួយចំអាមដោយអំណាចនៃគ្នានឹងគ្នាដែលមានមកក្នុងដីកាអត្តបានៃសង្កម្មគឺអត្តបានមួយហាត់មួយចំអាមនៅចំកណ្ដាលឯពិកុនៅសង្ខារអត្តបាននេះនៃគ្នានេះអញ្ញមញ្ញវសេណៈនៃគ្នានឹងគ្នាគ្មានណាមួយនៅក្នុងអត្តបាទេគឺនៅក្រៅអត្តបាទាំងអស់គ្នាឯប្រឡោះកដាជាតួហត្ថបាសចំណាយមួយហត្ថមួយចង្អាមទិយធៈទិយធៈនឹងពីរចង្អាមខ្វះកន្លះបាននិយាយថាមួយចង្អាមកន្លះគឺមួយហត្ថមួយចង្អាមមួយហត្ថ5ទឹកមួយចង្អាម2ទឹកកន្លះបូករួមទៅជា7ទឹកកន្លះឆ្ងាយយើងជាងគ្នាយ៉ាងឆ្ងាយបំផុតត្រឹម7ទឹកកន្លះបើលើសមហុនដល់លើសមកជាសក់អត់ឡើងជាសង្កម្មអ្វីឡើយបើជាតិមកល្អទាំងអស់ណាអានឹងហត្ថបាសសង្កម្មបងណាអត្តបាសប្រគេនអត្តបាប្រគេនបដិក្ខាណសិក្ខាបទេអកតោអតតាយហត្តបាសោភិក្ខុប្រធានអ្នកវេទតពោហត្តបាប្រគេនដោយមានភិក្ខុជាប្រធានដែលមានមកក្នុងបដិក្ខាណសិក្ខាបទគឺតនកោណសិក្ខាបទមានភិក្ខុជាប្រធានក្នុងទីនេះសំឡៅយកភិក្ខុនៅក្នុងហត្តបាហត្តបាពីរហត្ថមួយចង្អាមពីរហត្ថវា1ម៉ែត្រមួយចង្អាមពីរតកលាឲ្យបានថានេះសិនណោភិក្ខុបើភិក្ខុឈរអាសនៈបច្ឆេមន្តរោបដ្ឋាយៈបើភិក្ខុឈរគឺតំពីខ្នងចូលមកឯបសុគណបះអត្តបាសនៅខាងមុខហើយថេតោភិក្ខុបើភិក្ខុឈរបញ្ហេអន្តរោបដ្ឋាយៈគឺពីកែងចូលមកឯបសុគណជាប់អត្តបាសវាលែងតែដៃដែលលែងចេញនេះសិននិបាណោភិក្ខុបើភិក្ខុសិនយេនបសេននិបាណោបើភិក្ខុសិនបែមុខមកខាងណាបែពីខ្នងអត់គិតពីខ្នងនោះចូលមកឯបសុយកត្រង់របស់ណាដែលចិត្តជាងគេវាលែងតែដៃដែលលាចាញ់នេះហត្ថបាសសង្កម្មនិងហត្ថបាសប្រគេនសូមអង្គគ្រាមណាវោះហត្ថបាសប្រគេននិងហត្ថបាសសង្កម្មផ្សេងគ្នាហត្ថបាសប្រគេនជានិតិរបស់ភិក្ខុនៅក្នុងហត្ថបាសឯហត្ថបាសសង្កម្មគ្មានណានៅក្នុងនៅក្រៅទាំងអស់គ្នាគ្រាន់តែហត្ថបាសនៅចំកណ្ដាលចិត្តញ៉ទៅយ៉ាងឆ្កែបំផុតមួយហាត់មួយចង្អាមគឺបំពេញតកលាស់នឹងយ៉ាងឆ្កែបំផុតបើចិត្តមកល្អទាំងអស់បើលើសទីបំពេញតកលាស់លើសតែមួយជាសក់ក៏ឈ្មោះថាសង្កម្មនោះមិនមែនជាសង្កម្មដែរដាច់ហត្ថបាសពីគ្នាចំពោះការចែករំលែកហើយរត់មកជួយដើម្បីគូនក្នុងសាសនានិយាយប្រើវិធីមិនអញ្ញាឬថាបញ្ញានឹងឲ្យទីខុសឯងឲ្យនៅធ្វើនៅបរិវត្តចំពោះអញ្ញាចែករំលែកគឺឲ្យសម្រាប់ព្រះពុទ្ធថាតែឲ្យរបៀបមិនក្នុងការថាឲ្យហើយការចែករំលែកនឹងប្រកបតតារបៀបមិនចំពោះតែការណាពាក្យឲ្យបរិវាសដល់ដេរថៃនេះខ្ញុំណាចាំតែពាក្យអញ្ចឹងដែរព្រះអង្គកណាមើលយូរឆ្នាំហើយមិនហ៊ាននិយាយព្រះអង្គខ្លាចខុសប៉ុន្តែនីតិនៅបរិវាសនោះដោយញាតិចរតកម្មវិជាសោតយ៉ាងណានោះកណាអត់ចាំព្រះអង្គពលមើលចោលយូរហើយតែចាំសេចក្តីថាត្រង់ឲ្យនៅបរិវាសសិនទើបឲ្យបួសជាភិក្ខុនោះហើយនៅបរិវាសនោះយើងស្ដាប់តិចមើលប្រងមើលតើលោកនោះដែលនៅបរិវាសនោះតើបើគេប្រពល់តសារពុទ្ធតើគាត់ញញមញ៉ែមិនរីករាយដែរឬអត់បើគេពោលថាសាពុទ្ធគាត់នឹងសบายរីករាយឈ្មោះថាបរិវាសនឹងដាច់ហើយអត់នៅបរិវាសនឹងបានទេបើគេនិយាយតែដៀលពួកនិក្រុនដេថៃវាចិត្តរីករាយសบายអានេះឈ្មោះថាបរិវាសនឹងដាច់ហើយបើគេនិយាយពីនិក្រុនដេថៃថាគាត់អញ្ចឹងមួយអានេះជួយខឹងគេស្អប់ឲ្យជួយស្អប់គេដែរអត់ត្រូវការនឹងនិក្រុនដេថៃរបស់ខ្លួនឯងខ្លួនយ៉ាបងនោះ
នឹងឈ្មោះថាជាប់ហើយបើគេពោលរសារគុណពុទ្ធគាត់នោះបាត្រីអក្នុងការពោលរសារពុទ្ធប្រសពប្រសងដូចគ្នានឹងកណាចាំអត្ថន័យបន្តិចប៉ុណ្ណឹងនេះបងបើសុំបើព្រះអង្គបានចាំហាត់ក្បាលអំបានចាំនៃការសោញ្យតិរកម្មសូមព្រះអង្គមុនជួយផងបងសូមត្រង់ចិត្តដល់ណែណាបាត់ទឹកមកថាថានឹងរកបានសំដែងថាបើសិនតែទេរដ្ឋ័យហ្នឹងឯងទេរនៅក្នុងទេរដ្ឋ័យហ្នឹងឯងលោកបានជាសោកាកណ្ដាលបុគ្គលសោកាកណ្ដាលបុគ្គលទេរមកក៏អីបុគ្គលលោកតែម្ដងមិនអាចឲ្យបរិវារចំពោះលោកទេឬកាលថាលោកនៅក្នុងបរិវារហើយលោកក៏បាននៅកាលថាសមាធិកាលាក៏មិនតឲ្យកំពុងលោកទេប៉ុន្តែបើសិនថានៅក្នុងបរិវារនឹងហើយតាមពីសោកាកណ្ដាលបុគ្គលក៏ពេលឲ្យមិនបាច់ទៅដល់មុនខែទេថាបានសោកាកណ្ដាលបុគ្គលនៅទេណាក៏ពេលឲ្យកំពុងលោកទៅទេនោះនេះក៏ថាផ្លៃទៅក្នុងអត្តថាណាព្រោះរឿងនេះដូចជាកម្មលតិដែរកម្មលតិដូចជាបព្វាជាកម្មក្តីអូខេនេះកម្មក្តីលើកសង់លើកវត្តព្រោះមិនសម្ដែងអបាត់មិនដាស់បងទៅទេក៏ដូចគ្នាយ៉ាងដែរកំណត់ពេលនោះបើនៅក្នុងទោះនោះឲ្យលោកបានសោតាឯទោះនោះក៏អាស្រ័យទាំងអស់ឯងទៅប៉ុន្តែបើមិនបានមគ្គផលទេអានឹងកំណត់គ្រប់ពេលវេលាដែលច្បាប់ត្រូវរួចប្រហែលថ្ងៃសម្លប់រោងខ្ញុំលែងធ្វើឲ្យអីនោះចុះបើបានសោតាជាដើមឲ្យមានអីទៀតអាចិលាសទាទៅហើយឈ្មោះទៅរួចចាក់ទាំងអស់ហើយដូចជារឿងឆានៈវិខុអញ្ចឹងដែលកាលពីដើមណានាបដៅទូមានមកនេះអាងពុទ្ធពុទ្ធក៏អញដែរព្រះក៏ព្រះអញពធក៏ពធអញប្រសងប្រសងអញដោយសារខ្លួនអះអាងដល់ខ្លួនឯងជូនព្រះមកម្ល៉េះណានានិយាយបដៅមកនេះដល់ព្រះប្រៀនពៀនទៅបានដាក់ភារកិច្ចនៅលើអណន្តបើព្រះប្រៀនពៀនទៅបានអណន្តដាក់តនកម្មដាក់កុំឲ្យនិយាយស្ដីរកក៏ដោយណាក់ព្រមតនឲ្យព្រមតនអាជ្ញាដល់ប្រសាអាជ្ញាដល់ប្រសាក៏គុំនិយាយស្ដីទៅណាក៏ដោយឲ្យតែដាក់ថាមិននិយាយកន្លែងណាមួយទៅណាក៏សង់ណាមិននិយាយដែរទៅដួលបងភ័យភ័យរឿងអណន្តដាក់ដែរចំណត់ពីដើមអញបានប្រពុតអត់បានប្រពុតគង់នៅណាធ្វើអីកុំហ៊ានអញដែរថ្ងៃដូចអញឥឡូវនេះអស់ប្រានហើយឥឡូវបើអណន្តដាក់ទោះដួលជ្រប់ព្រះអង្គរួចពីនោះទៅខំប្រពុតធរខ្មាសបាបប្រពុតតារហាត់បឡ ாய் ហើយដល់រហាត់ហើយទៅស្វែងគង់អណន្តបបពេលអណន្តនៅចំណានខ្ញុំកណាបានប្រពុតធរបានសម្ដែងផលហើយឲ្យស្មារតីបាត់អីមិនទៀតអមៀនបានបានតែមិនចិត្តរួចខ្លួនហើយនឹងបានស្ដីអត់ចាំគ្រប់គ្រាន់នេះតែមាក់ផលឡើងអត់បានមានចាំរួចចាក់ទោះទៀតនេះគឺរួចឯងក្នុងម្ល៉េះនេះគណៈគាត់ថែមទៀតនឹងទៀតបើគណៈចង់និយាយថាញាតិរដ្ឋកម្មវិជាឬញាតិអីក្នុងពាក្យថាបរិបាលនោះអានឹងចាំថ្ងៃក្រោយសម្រាប់ពីគេទៀតបងណាណាតទៀតបងមានយ៉ាងម៉េចដែរណាបងអត់ទេគណៈចូលនេះតទៀតបងណារឿងសីមាទៀតមិនតន់អត់ទេនិមិត្តសម្បត្តិតើដូចម្ដេចនិមិត្តសម្បត្តិបរិបូរដោយនិមិត្តនិមិត្តគឺយើងកំណត់យកអ្វីជានិមិត្តនិមិត្តនឹងមានដល់8និមិត្តគឺរបស់សង្កាត់ទីតាំងថាទិសខាងកើតនឹងមានអ្វីជានិមិត្តទៅបើរបស់សង្កាត់ជានិមិត្តសង្កាត់គោលៈកំណត់ឲ្យដឹងនោះមាន8បបតនិមិត្តយកភ្នំជានិមិត្តនឹង1ទៅបាសានានិមិត្តយកថ្មជានិមិត្ត1ទៅហើយវគ្គនិមិត្តយកព្រៃជានិមិត្តហើយរុក្ខនិមិត្តយកឈើជានិមិត្តហើយអ្នកកានិមិត្តយកផ្លូវជានិមិត្តបានមេកានិមិត្តយកដបោកជានិមិត្តអ្នកទីនិមិត្តយកស្ទឹងជានិមិត្តឧតកានិមិត្តយកទឹកជានិមិត្តនិមិត្តទាំង8យ៉ាងនេះឈ្មោះថានិមិត្តដែលត្រូវធ្វើសង្កកម្មចោសេមានេះត្រូវកំណត់និមិត្តនេះសិនបើមិនកំណត់និមិត្តនឹងចោសេមាមិនឡើងទេហើយនិមិត្តនេះនិយាយដល់ខ្លីទៅតាំងពី3ធ្វើនិមិត្ត3និមិត្ត3បានតែយើងកាច់ជ្រុងទាំង3ទៅមានប្រហោងកដាលមក2មិនអោយធ្វើជានិមិត្តទេយក2មានស្អីនៅកដាលបានមិនអត់មានប្រហោងនៅកដាលខ្សែទៅវិញទៅមកអស់ហើយនិមិត្ត3អាចធ្វើជា
សេនាបានតែយកមេក្រមត្រង់អតិខតកាសេមាសេមាតូចពេកបាទ21រូបអង្គុយវងក្នុងអា3ជ្រុងយើងអង្គុយវងមូលមើលតាម21គង់បានឬមិនបានបាទគង់បានអានេះឈ្មោះថាធ្វើនិមិត្ត3នោះបានប៉ុន្តែយើងខ្មែរយើងស្រាប់ធ្វើនិមិត្តដល់8ណា8ទឹះប្រហែលក៏ដោយតាម8ឡើងរហូតដល់100ទឹះអម100ដុំថ្ម100ដុំឈើក៏ដោយសរុបមកនិមិត្តចាំ8នេះនិមិត្តជ្រុងមួយដើមឈើផ្សេងនិមិត្តជ្រុងមួយព្រៃនិមិត្តទឹះមួយទៅថ្មឬក៏អស់អ្វីក៏ដោយឲ្យតែក្នុងកាលនេះនៃនិមិត្តយ៉ាង8ឈ្មោះដូចខ្ញុំណាបានលើកឡើងនេះសំបីថ្មតមុខក៏បានឲ្យតែទំហំប៉ុនគ្នាឲ្យតែទំហំត្រូវច្បាប់ទំហំត្រូវច្បាប់ត្រង់កន្លែងថ្មត្រង់យកភ្នំថ្មភ្នំមកនិយាយភ្នំមកធំហ្នឹងនិយាយត្រង់ថ្មមួយធ្វើនិមិត្តថ្មធ្វើជានិមិត្តនោះឲ្យតែថ្មនោះយ៉ាងតូចបំផុតត្រឹម32បាឡាទំហំ32បាឡាអាទំហំប៉ុនដុំស្អំអំពើទំហំ32បាឡាយកដុំស្អំអំពើអាព្រោះតាំងតាំងស័កតាំងស័កស្វត្តតាំងស័កគូលៈបញ្ញៈប្រមាណៈប៉ុនដុំស្អំអំពើ32បាឡាដុំស្អំអំពើ32បាឡានេះខ្មែរបរានយើងថា32បាឡាមួយបាឡា2នៀល32បាឡា64នៀលអានេះផលតគ្នាមកយកមក32បាឡាបន្តិចមួយចតុបាឡាកោដវោ4បាឡានឹងបានមកទុកដៃហើយនៅថាមកបាឡា2នៀលខុសនេះមេដីក៏ដោយបានមិនឲ្យខោនេះធ្វើម៉េចក៏អត់ខោនេះក៏ត្រូវបានបោះថាវត្ថុពីរពិបាកសែងលេង32បាឡានិង64នៀលឥឡូវខ្ញុំណាយនិយាយប្រគេនឹងពីពាក្យថាបាឡាចតុបាឡាកោដវោ4បាឡាបានមកទុកដៃចតុកោដវោបាត់ថោហើយ4ទុកដៃបានមួយបាត់ថាមួយបាត់ថានឹងវាមួយនៀលថ្មិលទៅជាកលាស់នៀលមកកថាអធិបយៈបាត់ថោមកកថានៀលយោពីបាត់ថានឹងវាកលាស់ពីកថាមួយនៀលមកកថាមួយនៀលមកកថា60អស់មួយនៀលមកកថា32បាឡាបាត់ហើយនឹង32បាឡា32បាឡាមួយ1គីឡូអស់មួយនៀលមកកថាគឺ1គីឡូយើងសប្ងាយថ្លឹងស្ករអំពៅចំនួនតម្ងន់1គីឡូប៉ុណ្ណាធ្វើថ្មប៉ុណ្ណោះនេះយ៉ាងតូចបំផុតបើតូចជាងនេះមិនឡើងឡើយហើយយើងត្រឡប់ថា32បាឡាទៅជា64នៀលពាក្យនោះផលតគ្នារហូតតែឲ្យខំមិនខុសទេប៉ុន្តែឲ្យខុសជាដែរតាតូចជាង64ជាង64នៀលនេះឲ្យខុសយើងឲ្យខុសវិញប៉ុន្តែឲ្យខុសតែធ្វើនោះមិនខុសព្រោះថា32បាឡា64នៀលបើមិនដល់64នៀលធ្វើមិនឲ្យឡើងជាសេមាទេយើងឲ្យខុសវិញហើយមិនខុសសោះយ៉ាងតូចបំផុត1គីឡូស្ករអំពើ1គីឡូប៉ុណ្ណាធ្វើថ្មប៉ុណ្ណោះនេះជាច្បាប់ក្រឹតក្រមក្នុងថ្មប៉ុន្តែបើថ្មដាបតិបាសនៈថ្មដាផ្ទាំងថ្មដីថ្មនឹងប្រពន្ធយ៉ាងអេក៏ដោយប្រពន្ធណាក៏ដោយឲ្យតែនៅដីធ្វើជានិមិត្តបានតែធ្វើជានិមិត្តតាមណាខាងក្នុងនៃថ្មនោះជាដីសីមាខាងក្រៅលើថ្មនោះអត់មានសីមាទេហើយពាក្យឥឡូវពាក្យខ្លី6មិញបាននិមិត្តចាំ8នេះយកអេធ្វើជានិមិត្តក៏បានណាមុនមិត្តដែលជាថ្មហ្នឹងកាលណាសោតញត្តិទុតិយកម្មវាចាយថ្មហ្នឹងគេយកទៅបោះចោលហើយនៅសេមាដែរបាទបាទនៅលោកគ្រូសួរថាអញ្ចឹងយើងយកថ្មជានិមិត្តយកថ្មជានិមិត្តយើងកំណត់ទិសធំណាទិសខាងលិចខាងកើតខាងបងជើងរួចហើយដល់សោតញត្តិទុតិយកម្មវាចាយរួចហើយតើយកថ្មចោលទៅណាទៅតើសេមានឹងខូចឬមិនខូចពាក្យនេះសូមអនុលោកជ្រាបគណៈណាដែលធ្វើក្នុងគណៈនោះកុំឲ្យខ្វះតែខ្វះមិនឡើងទេចាំបើធ្វើរួចទៅហើយគាត់ចោលតែណាចោលទៅមានតោះខោអីនឹងយកថ្មចិនមិត្តនោះប៉ុន្តែយើងត្រូវសរសេរចំណាំគូបើថាយើងផ្អែកអញ្ចឹងរួចហើយដកថ្មគាត់ចោលទៅគូប្លង់នៅក្នុងនោះសរសេរអសរឬក៏ធ្វើជាផ្ទាំងសីមានៅអញ្ចឹងដើម្បីឲ្យគេដឹងទៅ
ឲ្យឯចោលនោះមិនមែនខូចទេហើយមួយទៀតដូចយើងធ្វើទឹកយកសីមាទឹកជាយំដៅចាក់ទឹកទៅចាក់ទឹកសូតឲ្យចប់បើសូតមិនទាន់ចប់ផងអស់ទឹកមុនក៏មិនឡើងជាសីមាដែរដល់សូតឯងនៅសល់ទឹកឬដល់ហើយទៅអាខមតិសង្ឃសន្តសមន្តហេអេមេតាំធិរិយាមិមត់អស់ទឹកដែរក៏ឈ្មោះថាបានតាយកអស់ទឹកទៅឲ្យមិនចាក់ទៀតទេទេមិនចាំឲ្យតែគណៈធ្វើបានត្រឹមត្រូវដោយទឹកមែននៅដូចនេះលោកណាណាមកហើយយើងធ្វើថ្មធ្វើតាណាក៏វត្តចោលតែណាចោលទេអត់អីទេយកយកបកគោលក្រាក់ឲ្យតែដំដំកន្លែងនោះក៏បានដែរណាណាណាអានេះឡើយតទៀតលោកណាណាបរិស័កសម្បានដូចម្ដេចបរិស័កសម្បានក្នុងធ្វើសេមានេះសັບតែនេះមានបរិច្ឆេទទៀតណាចតោហេភិក្ខុសញ្ញាបតត្វាភិក្ខុយ៉ាងតិចបំផុត4អង្គនឹកដល់អស់លោកយាយស្ដាប់តាមដូចស្រួលបានធ្វើសេមា4អង្គឲ្យឯងលេងលោកឲ្យណែនផ្អឹសធ្វើមកមិនក៏ធ្វើទៅក៏បានបនច្រើនតែកុំឲ្យថាស្ទាន់តែ50អង្គ100អង្គមិនបានតែ4អង្គបានតាហើយនេះសັບតែនេះមានបរិច្ឆេទទៀតណាចតោហេភិក្ខុសញ្ញាបតត្វាយ៉ាងតិចបំផុត4អង្គ4អង្គធ្វើសេមាកម្មបានហើយឲ្យសេមាកម្មនេះមកធ្វើនៅក្នុងវត្តណាវត្តនោះត្រូវមកជប់ជុំគ្នាទាំងអស់បើមិនជប់ជុំគ្នាចូលក្នុងបរិស័កវិបត្តិបរិស័កវិបត្តិហ្នឹង5ព្រោះថានេះនិយាយបរិស័កហ្នឹងបរិស័កហ្នឹង4អង្គយ៉ាងតែបំផុតតែលោកមាន4អង្គមែនក្នុងវត្តនោះអញ្ចឹងវត្តនោះមានដល់50អង្គឬ20 30អង្គទៅត្រូវមកទាំងអស់ជប់ជុំគ្នាមកកន្លែងបើលោកខ្លះមកលោកខ្លះមិនមកហើយហ៊ានចောင်းសីមាក្នុងវត្តនោះសីមានោះមិនឡើងជាសង្ឃកម្មឡើយម្ល៉េះហើយខ្មែរយើងទន្លាប់ថាខ្លះក៏ធ្វើត្រូវខ្លះក៏ធ្វើខុសហើយធ្វើខុសអស់លោកសុំជ្រាបថាដែលរៀបចំសីមាម្ដងម្ដងឃុំព័ទ្ធវិហារជារបងក្នុងវិហារលោកណាចូលក្នុងវិហារនោះក្នុងដីរបងនោះជាប់អត្តមាបើមិនចូលអត្តមាធ្វើមិនឡើងហើយឯក្រៅវិហារទេនៅក្នុងដីវត្តមូលមិនអីទេពាក្យនេះពាក្យរបស់អ្នកថាខុសទេណាបាទលោកណាហ៊ានធ្វើដូច្នោះលោកនោះឈ្មោះថាលោកមិនចេះបើធ្វើសីមាមិនកើតសីមាមិនកើតធ្វើកឋិនកុំកើតបបោះកុំឡើងមកឡើងមកចប់នឹងមកខុសដូច្នេះបើធ្វើត្រូវត្រូវត្រង់យកពាក្យបរិស័កសម្បត្តិដែលបញ្ហាសួរនេះបរិស័កសម្បត្តិបរិស័កជួបជុំគ្នាយ៉ាងតិច4អង្គបើច្រើនទៅប្រមាណក៏ដោយមកជួបជុំគ្នាទាំងអស់ម្យ៉ាងទៀតក្នុងគណៈដែលចងសីមានោះសោកណារបេផន្តេសង្ឃោយេវតាសមន្តានិមិត្តាកតិតានោះតាបើសូត្រពេលនេះលោកមកវត្តត្រូវមកទាំងអស់ម្យ៉ាងទៀតឲ្យសាមណេរនៅចាំតាមផ្លូវបែកជា4ទីណាក៏ដោយដែលមានផ្លូវចូលក្នុងវត្តកុំអោយលោកណាចូលឲ្យសោះក្នុងគណៈដែលសោតចងនោះបើកំពុងសោតចងមានលោកណាចូលក្នុងដីវត្តនោះសាមណេរមិនអីទេក៏ហោះមិនអីទេបើជាតិភិក្ខុតែជន់របងក្នុងដីវត្តភិក្ខុនៅក្នុងវិហារនេះឈ្មោះថាដីជាមួយគ្នាសោតឯក្នុងវិហារមិនឡើងដាច់ខាតមិនមែនដោយលោកដែលយល់ខុសទេក្នុងរបងវិហារដែលមានរបងហើយលោកណានៅតាមវត្តដើរតាមចិត្តបើលោកណាយល់ដូច្នោះធំប៉ុណ្ណេះដីណាដល់ឲ្យទៅថាដូច្នោះខុសក៏ដោយអានឹងត្រង់ពាក្យថាបរិស័កឲ្យបាត់យ៉ាងអាងអីអាងបរិស័កវិបានតែសម្បត្តិរបស់បងប្អូននឹងវិបាននេះចង់ពាក្យថាបរិស័ទចប់នេះលោកណាខ្ញុំចង់សួរចេះចង់សួរថានៅពេលដែលលោកគង់នៅក្នុងហត្ថបាសដើម្បីស្រួលបួលហើយសូត្រនឹងតាំងជាប់ញត្តិទុតិយកម្មវាចាផងភិក្ខុមកអង្គលោកវិលមុខក៏សម្លាប់បាត់មាត់ហើយក៏គេលើកយកចេញអំពីកន្លែងដែលត្រូវកំណត់នៅត្រូវចងនៅសេមាហ្នឹងដូច្នេះចងសេមាហ្នឹងឡើងម្ល៉េះណាយកទៅដាក់នៅក្នុងកុដិបតីនៅក្នុងដីវត្តហ្នឹងក៏ដែរហ្នឹងឥឡូវសូមអស់លោកជ្រាបបញ្ហាលោកគ្រូសួរនេះកំពុងតែសោតចងញ៉ាំតិចអត់អញ្ញាតិទុរយកម្មវិចារមិនតន់ចប់ទេកំពុងតែសោតនោះហើយស្រាប់តែព្រះអង្គមួយអង្គលោកមានខ្យល់ចាំនៅកន្លែងនោះហើយទៅកុដិបតីនាំអ្នកសែងយកទៅដាក់ដល់កុដិទៅហើយសោតក្នុងវិហារទៅប
ដូច្នេះតើឡើងជាសីមាឬមិនឡើងអានេះអត់ឡើងមកដល់ហ្មងព្រោះលោកណាដែលនៅក្នុងវត្តនោះបើលោកណាមិនចូលកាន់ហត្ថមាសទេត្រូវឲ្យឆន្ទៈយកឲ្យឆន្ទៈណាបើគ្នាស្រុកដឹងទៅហើយឲ្យឆន្ទៈទៀតពីខុសអាចនិយាយបានបានឲ្យបានឆន្ទៈឲ្យពាក្យ3ម៉ាត់ឆន្ទៈនេះហរិយខ្ញុំណាឲ្យឆន្ទៈឆន្ទៈនេះអារោចេតៈខ្ញុំណាប្រាប់ឆន្ទៈអាចឆន្ទៈនេះហរិយលោកម្ចាស់នាំឆន្ទៈខ្ញុំណាទៅឆន្ទៈនេះអារោចេតៈសូមលោកម្ចាស់ប្រាប់ឆន្ទៈរបស់ខ្ញុំណានេះពីខុសដែលមានស្មារតីអាចនិយាយបានចុះបើលោកគ្មានស្មារតីមិនអាចនិយាយបានហើយយកដាក់ក្នុងវត្តអត់ឡើងនេះធ្វើសីមាមិនឡើងនេះបើចង់ស្លាប់ឡើងបើលោកមិនចេះនិយាយដូច្នោះទាញដាក់ក្រៅសែងដាក់ក្រៅវត្តទៅបានឡើងអានេះសម្រាប់ដៃមកថាបើនៅក្នុងវត្តមិនឡើងទេបើដាក់ខាងក្រៅវត្តហើយយើងសូមនេះទើបឡើងនេះលើកមកទេសូមអរលោកអន្តរភ័យទោះសូមអនុមោទនាវិន័យ